បាទសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយសម្រាប់ជាជូនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាខែក្តៅខ្លាំងបែបនេះបើពពកុំឲ្យខ្វះជាតិទឹកឲ្យសោះប្រុសប៉ះពាល់គាត់បាទមុននឹងបងប្អូនចូលតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី Channel របស់ខ្ញុំបាទជាតិទឹកបាត់ជាសំខាន់ណាស់បាទពិសេសពិសេសស្រីស្រីកំពុងពពបើអាកាសធាតុក្តៅបែបនេះរដ្ឋាភិបាលសំខាន់ទៀតប្រអំឡងពេលនេះបាទពពោះរាងកាយត្រូវការជាតិទឹកកាន់តែច្រើនហេតុនេះប្រសិនបើខ្វះជាតិទឹកច្បាស់ជាមានបញ្ហាអូនអូនក្នុងផ្ទៃក៏ជួយបញ្ហាសុខភាពដូចគ្នាបាទ Hello គ្រូពេទ្យនិងលំអិតខ្ទេចទាំងមូលរោគសញ្ញានិងវិធីការពារឲ្យគ្នាយើងដឹងទាំងអស់តែម្ដងបាទទី1ធ្វើម៉េចអាចដឹងថាបាត់បង់ជាតិទឹកបាទរោគសញ្ញាចម្លងគឺក្តៅខ្លួនប្រុសពេលបាត់បង់ជាតិទឹកនៅក្នុងខ្លួនរាងកាយយើងនឹងអាចធ្វើឲ្យមានការសម្របជាមួយនឹងសីតុណ្ហភាពក្នុងខ្លួនបានត្រឹមត្រូវម្យ៉ាងទៀតយើងក៏អាចពិនិត្យទឹកនោមខ្លួនឯងដើម្បីដឹងថាខ្វះជាតិទឹកឬអត់បាទហើយបើសិនជាទឹកនោមពណ៌ក្រហមក្រមៅគួរតែញ៉ាំទឹកឲ្យបានច្រើនបាទរោគសញ្ញាខ្វះជាតិទឹកជាទូទៅមានដូចជាស្ងួតឬស្អិតមាត់អស្រេកញឹកញាប់ងងុយគេងទឹកនោមតិចឈឺក្បាលបាទតលិមួវិលមុខបាទបើសិនជាបាត់បង់ជាតិទឹកធ្ងន់ធ្ងររោគសញ្ញាអាចមានរសាប់រសល់វង្វេងវង្វាន់ទឹកនោមតិចបាទឬគ្មានភ្នែករុងដង្ហើមបាទបង្ហើមញាប់បេះដូងលោតញាប់សម្ពាធឈាមទាបបាទទី2មូលហេតុនាំឲ្យបាត់បង់ជាតិទឹកការឡើងពេលយើងផឹកទឹកធម្មតាត្រូវភេទជ្ជៈប្រភេទផ្សេងៗតែជាងបរិមាណដែលរាងកាយចំណាយបញ្ចេញចោលមានន័យថាយើងកំពុងបាត់បង់ទឹកក្នុងខ្លួនហើយពេលកំពុងពពោះជាតិទឹកគឺសំខាន់ណាស់មាននីតិសំខាន់ជាប់ពាក់ព័ន្ធនឹងការកើតបាទនៃស្តុកនៃសុកបាទដែលជាច្រកនាំអាហារពីមាត់ពីម៉ាក់ម៉ាក់ទៅកាន់ baby ក្នុងផ្ទៃហើយមូលហេតុចម្បងរួមមានការហាត់ប្រាណខ្លាំងពេករាកខ្លាំងពេកក្អួតគ្រុនក្តៅបែកញើសខ្លាំងផឹកទឹកមិនគ្រប់គ្រាន់បាទទី3បាត់បង់ជាតិទឹកប៉ះពាល់ដល់កូនក្នុងផ្ទៃដែរអត់បានករណីនេះអាចនឹងបង្កឲ្យមានផលវិបាកទាំងច្រើនសម្រាប់ទាំងសុខភាពយើងរួមទាំងកូនក្នុងផ្ទៃអាចបង្កបញ្ហាមួយចំនួនដូចជាខួរឆ្អឹងខ្នងកូនវិវត្តមិនប្រក្រតីទឹកផ្លោះតិចជាងធម្មតាសម្រាប់មុនពេលកំណត់ទឹកដោះម៉ាក់ម៉ាក់ចាញ់តិចពីការពីកំណត់បាទទី4វិធីការពៀននឹងបាត់បង់ជាតិទឹកពេលពពោះរឿងនេះសិស្សស្រីយើងត្រូវច្បាស់ជាគ្មាននរណាដែលថាមិនដឹងថាដើម្បីកុំឲ្យបាត់បង់ជាតិទឹកត្រូវញ៉ាំទឹកឲ្យបានច្រើននោះឡើយប៉ុន្តែអ្វីដែលយើងគួរដឹងបន្ថែមត្រូវជៀសវាងភេសជ្ជៈមានកាហ្វេអ៊ីនព្រោះអាចធ្វើឲ្យយើងនោមច្រើនបណ្ដាលឲ្យបាត់បង់ជាតិទឹកក្នុងនឹងជាវៀងការបាត់បាទសន្តោការហាត់ប្រាណខ្លាំងពេកហាត់កម្រិតមធ្យមបានហើយដើម្បីសុខភាពទាំងម៉ាក់ម៉ាក់និង baby នៅពេលមេក្តៅមិនគួរចេញក្រៅច្រើនពេកដែរបាទគួរយកទឹកតាមខ្លួនពេលចេញទៅក្រៅហើយផឹកទឹកឲ្យបានគ្រប់គ្រាន់មានការណែនាំមួយបង្ហាញថាការញ៉ាំទឹកឲ្យបាន12កែវក្នុងមួយថ្ងៃដើម្បីសុខភាពល្អតែបើមានបញ្ហាក្រពះពោះវៀនមិនគួរញ៉ាំទឹកនៅកំពុងញ៉ាំអាហារឡើយក៏ប៉ុន្តែគួរញ៉ាំទឹកនៅចន្លោះពេលញ៉ាំអាហារវិញដើម្បីកុំឲ្យមិនបាទកុំឲ្យមិនប៉ះពាល់ស្រួលក្នុងក្រពះក្នុងករណីចាញ់កូនចេះតែក្អួតចង្អោត្រូវពិគ្រោះជាមួយគ្រូពេទ្យដើម្បីដោះស្រាយបញ្ហាបាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណសូមគោរពលា